ប្រិមត្តទរតាសិកជនព័ត៌មានជាបន្តនៅពេលនេះគឺតាកតងទៅនឹងនគរបាលនាយកដ្ឋានព្រហ្មទណ្ឌក្រសួងមហាផ្ទៃខាត់ខ្លួនជនសង្ស័យម្នាក់រំខានកិច្ចការសមត្ថកិច្ចនិងលួចគៀបលេខវិជ្ជាតាកតងនគរបាលវិជ្ជាតាកតងនៅនគរបាលនាយកដ្ឋានព្រហ្មទណ្ឌនៃអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃបានធ្វើការខាត់ខ្លួនជនសង្ស័យម្នាក់រួមទាំងសម្ភារៈមួយចំនួនដែលរំខានកិច្ចការសមត្ថកិច្ចនឹងលួចគៀបលេខវិជ្ជាតាកតងដែលជាកត្តាធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិយ៉ាងខ្លាំងខណៈដែលជនសង្ស័យត្រូវបានតាមដានអស់រយៈពេល2ឆ្នាំមកហើយជនសង្ស័យដែលសមត្ថកិច្ចធ្វើការខាត់ខ្លួននោះមានឈ្មោះហ៊ុតផានិតភេទប្រុសអាយុ50ឆ្នាំស្នាក់នៅផ្ទះលេខ 7G ផ្លូវ 14K ភូមិព្រៃខណ្ឌត្បូងសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យពីបទលួចតាមបច្ចេកវិទ្យាទូរគមនាគមន៍ថ្លែងនៅក្នុងសន្និសីទសារព័ត៌មានបង្ហាញមុខជនសង្ស័យនៅព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2017នេះឯកឧត្តមឧត្តមស្នេហ៍ឯកមិនសវណ្ណាប្រធាននាយកដ្ឋានវិសុទ្ធតេតងនៃអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃបានមានប្រសាសន៍ថាជនសង្ស័យនេះបានលួចគៀបលេខវិសុទ្ធតេតងដែលគ្មានច្បាប់អនុញ្ញាតហើយជាពិសេសជនសង្ស័យរូបនេះក៏ធ្វើសកម្មភាពរំខានសម្លេងផ្សេងៗដល់សមត្ថកិច្ចជាច្រើនដងផងដែរតាមរយៈវិសុទ្ធតេតងអាយដាមបានបន្តថាជនសង្ស័យនេះត្រូវបានសមត្ថកិច្ចនាយកកម្មវិសុទ្ធតាកតងនៃក្រសួងប្រៃសណីនិងទូរគមនាគមន៍ធ្វើការតាមដានមុខសញ្ញានិងទីតាំងអស់រយៈពេល2ឆ្នាំមកហើយទើបធ្វើការខាត់ខ្លួនបានដោយជនសង្ស័យបានលួចគៀបលេខជាន់គ្នាជាច្រើនរួមទាំងរឹបអូសសម្ភារៈមួយចំនួនដែលជនសង្ស័យប្រើប្រាស់បាទតាមអាយដាមឧត្តមស្នេហ៍ឯកមិនសវណ្ណាបានឲ្យដឹងថានាពេលកន្លងទៅសមត្ថកិច្ចមានការរំខានច្រើនដងដោយជនសង្ស័យបានធ្វើសម្លេងសត្វតាមរយៈវិសុទ្ធតេតងខណៈដែលសមត្ថកិច្ចធ្វើការតាមដានមុខសញ្ញាចោលលួចចោលឆក់ប្លន់ជាដើមយើងបានទទួលពីបណ្ដឹងពីការឡៃវិសុទ្ធតេតងរបស់យើងក្នុងខ្សែបណ្ដោយរបស់យើងគឺមានការគៀបលេខគៀបលេខវិសុទ្ធតេតងឬគៀបលេខគឺបានជំរាបថាគៀបលេខ ID ID ដែលយើងអូនត្រួតគឺថាកងកម្លាំងតែតែល្អទទួលថាមានការរំខានចាក់សិចចាក់អីចូលក្នុងនឹងគាត់ហេតុចូលចាក់សិចចូលលើចាក់ធ្វើជាមន់ធ្វើជាឆ្កែធ្វើជាអីចឹងខ្ញុំយល់តាមតាមរយៈពេលជា2ឆ្នាំបាទជាមួយខាងនាយកតទូរគមនាគមន៍ហើយយើងតាមដានអញ្ចឹងនៅថ្ងៃសំណងនេះគឺយើងបានទទួលពីដឹកគឺយើងបានចុះទៅព្រមដល់សំការអនុញ្ញាតពីអាយដាមនាយដាមសណីអគ្គស្នងការទូបាទៀតក៏ដូចដល់សំការអនុញ្ញាតពីអាយដាមអគ្គស្នងការរងស្នងការរាជធានីភ្នំពេញគឺយើងបានសហការគ្នាជាមួយនឹងយុខានព្រំពាន់យុខានសត្វចុកទីក្នុងបាទហើយនឹងវិញ្ញាតកបានគឺយើងបានចុះទៅតើហើយក៏បានឃើញគាត់បញ្ចូលលេខនឹងព្រៀមហើយគាត់ក៏បានសារភាពថាគាត់បានបញ្ចូលលេខគាត់បានសារភាពថាគាត់បានទឹកតែបានបញ្ចូលលេខជាង10ព្រឹងនេះបាទគាត់ថាគាត់បានបញ្ចូលលេខនឹងជាង10ជាក់ដែរជាង10ព្រឹងគឺបានកាត់លេខគាត់បានកាត់លេខទៅឲ្យយើងណាប៉ុន្តែរឿងគាត់ថាចូលលេខ10ព្រឹង10ព្រឹងអានេះជារឿងរបស់គាត់ហើយពីព្រោះបងអូនសួរថាតើច្បាប់ដាក់ទុករបស់គាត់យ៉ាងម៉េចអានេះជាច្បាប់សន្តិសុខជាតិហើយនឹងជារឿងផ្លូវច្បាប់របស់ក្រសួងប្រៃសណីគឺពាក់ព័ន្ធដល់ការបំពេញបំលែងការលុបចម្លងព័ត៌មានរបស់សន្តិសុខជាតិសន្តិសុខនេះអានេះជារឿងផ្លូវច្បាប់តែខ្ញុំក្រាន់តែជាអ្នកអនុវត្តច្បាប់និងការពារច្បាប់ប៉ុណ្ណឹងបាទបើតាមប្រសាសន៍របស់លោកលឹមវុធីប្រធានយុគឋាននាយកកម្មប្រេកង់និងវិសុទ្ធតេតងនៃក្រសួងប្រៃសណីនិងទូរគមនាគមន៍បានឲ្យដឹងថា
បើតាមច្បាប់នៅប្រទេសកម្ពុជាតាមមាត្រា84ជនណាដែលលួចប្រើនៅវិទ្យុតេតងនិងប្រេកង់គ្មានច្បាប់អនុញ្ញាតជននោះនឹងត្រូវជាប់ពន្ធនាគាររយៈពេល1ឆ្នាំទៅ5ឆ្នាំនិងត្រូវពិន័យជាប្រាក់ចំនួន2លានរៀលដល់10លានរៀលប៉ុន្តែសម្រាប់ជនសង្ស័យខលនីអាចជាប់ពន្ធនាគារយូរជាងនេះដោយសារតែជននេះមានការរំខានដល់សមត្ថកិច្ចនិងលួចគៀបលេខវិទ្យុតេតងនៃអគ្គស្នងការនគរបាលជាតិយ៉ាងណាក៏ដោយជនសង្ស័យនៅពីនេះត្រូវបាននគរបាលព្រំទាន់បានរៀបចំកសាងឯកសារដើម្បីឲ្យតុលាការកាត់ទោសទៅតាមនីតិវិធី។